บรรลุนันจิตติเมตรัยรัฐสภีไอกระปะในระบบกรมนุ่มปิงกุมปงซาเรือบอดปัญญัติบำเนียนี้ดำใบบักเพลอเอาเนียนโยบายได้จวบบ่มร้ามอาจฟื้นสกามาพิบนโยบายลางวิ่งมุนเปลือกนัดระบบตลาดก้ากุมปูลเนี่ยนอมปีรัฐสภีจิตเอาดังทาเอาอย่าซีไรดังทาดำนางรีคณะปะปจีจุนกัมปจีจุมนวนแปดสับปีเนี่ยกุมปงศักษาลางวิ่งในบอดปัญญัติบับมวยจุมนวนหนึ่งสกัดได้ชนะฉบับดำใบดาจูนรัฐสภีขนมโกบ่มน้องสนาสมอ่อนมีนการเลือกเล่นบ่มรามปะมันเอาฟื้นสกามาพิบนโยบายบรรลุบัญชีทาสกฤษณาฉบับหนึ่งวิสาวตนากรรมฉบับแต่งลายนู้หนึ่งปอดรัฐเพียบถวายประมาคสัตปอดรนิตสัมปติลางวิ่งเอาเนี่ยจวบบ่มรามฟื้นนโยบายตามสำนักระบบนิยุรัมตรีบ้านแม่มาแม่ยืนคงส่งความเงินถึงนายริมกดกระปุกแต่ทัวร์ที่ได้ทราบว่าจะจอดดักจูนรถสุดเพื่อเดินไปหนึ่งปีเด็กการในห้ามโคตรแต่นายริมเอาคืนอยู่บ้านนะครับบ้านนำอาหารจอดคืนไหนคืนอยู่บ้านนะยืนที่ได้ทราบมุ่งนั่นเป็นนายริมคงชนะบ่แต่ยืนคงจัดการถึงหนึ่งบางรัฐเพียบจูนในเรื่องพักกันตามสมาร์ทบอลยูโรได้ต่างนานกว่าส่วนมาเป็นนั้นบัคคืนทางในตะกูลน่าแบนเป็นป่วยตับฟอลเราเอาปัจจัยบอกติดชิดทางไปหนึ่งชนะสมการมันก็ดำไปตามที่ชั้นเพียงอะไรหนึ่งบาดกระทรวงการบัตเตนในไงตีใบแคทนูนี่บานเจนสิกเลยทลายกาบังหายปีวิทยาการระบบกรมนุ่มเป็นทำการถิ่นเนียปุ่งเริงและที่ปิเจทับไตหนึ่งลุมฮอนโยบายในกัมพูชีตลาดการกบูลในระบบกรมนุ่มเป็นการปิดไงตีดับผมวยวิจิกาชนะมวยปอนปีปอนดับลำปีบานสำราญซาลิการุมเลียกนาปาสกรูจิตหนึ่งหามควอดสถิตทุนโยบายมนตรีจวนขปูคณะปะประช่างจำนวนมาร้อยดับผมใบเนี่ยมันเอาทเวสกามาพิมพ์นโยบายระยะเปิลปรามชนำบัดดำนางรีคณะปะประช่างคือลูกอูจันรอดจีเนียนโยบายมันเนี้ยขนงจำนำเนี่ยนโยบายเตียงมาร้อยดับผมใบเนี่ยได้แต่บานระบบกรมพนมเป็นควอดสถิตทุนโยบายบานฟ้ากลมจมปูกาดอสไลวิบานนโยบายตามระยะกาดอสสถิเอามันตรีปะประช่างหลังวิ่งก็ปันไตลูกเตรียมตีเอารัฐพีไอกระปะนั่งระบบกรมนุ่มปิ้งเตร่แต่ดอเลนปะเทียนคณะปะประช่างคือลูกกำสขานั่งเตร่ดอสปุลเพียบตัวเนตีเอากรมประชาคุมสังกัดในคณะปะประช่างลางวิ้งได้เนี่ยถึงลูกจบชนาทดอยซาใต้ปิจิปุรัตบอชนาทเอาเป็นพิธาเป็นจิตปัญญาครับผมที่เราเชิญที่มีการถือว่าเป็นรูปอ่อยอย่างนี้ไปถือว่าเราเจอว่าคลองอยู่ไปเรื่องเป็นพิธาในจำนวนเป็นที่จิตใจจิตประคายในจิตที่เขามีการถือว่าเป็นรูปเป็นมีอาจจะร่วมปีหรือเพียงปีหนึ่งบัดแนะนำเปียสมาคมสิทธิมนุษย์อาร์ตฮกลูกสังสรรค์การนาปรับทานนี่คือจีกตาประกันจะระบบกรมพรมปิ้งดับบานเจ้าหัตเลขาตัวตัวสกอลกติกาสัญญาจีจันสดายปีสิทธิมนุษย์ชิมมวยองกาสหจีจิตบัดสังคมสิวรุ่งนี่สังเกตขึ้นท่าสดายเพียบสังคมสิวรแต่โรงการรัฐบัตรเปจิตบอชนาทหมกดอลหายบานทูสราลหมกเวงกลายเปรีบจำประกาศบอชนาทรวยรวลบัดลุงในนี้จิตตีมาตรายยังเหมือนตัวนาชงายปีสมนมรื่นโยบายในลอยเตบานในไอซาราดัมริจรัตจอจานาเวงบานมหาสนับบาทปิดพบลูกในคณะปาสังครูจิตบานประรบเทวหลังปีไงคือปีไงตีมุ้ยหนึ่งไงตีปีแคทนูในตีกรงอัตลังตาในรัฐจอจาบานในไงจงบรรจับในมหาสนับบาทนี่คือบานโปร่งเปลี่ยนสนาเอาลูกสมัยสีสถาปนักในคณะปาสังครูจิตเอาเทวจิมเมดังนอมบันดาสันหรือจีปทิณสไดตีในคณะสังครูจิตจุมนุลูกกัมสุขาได้กลมปวงจบคุ้มขนมเตะบัตรสมเชิญลูนันเนียงตุสนาบัตรสัมพีระบาลูกชนจันบดหนึ่งลูกสามสี่จุมเวงสมนุธาตาไว้คลาจีอาติเพียบระบาลูกสามสี่หนึ่งเปย์ได้ลูกบานลางเทวจีปทิณสไดตีระบาคณะปัสสังครูจิตนี่บัตรคือบัตรซูมจิบิวซูอาดอมยิบซูลูกชนจันบดบัตรอาดอมเฮสมจูรูมอบอซาโตพองได้อาดอมบานเวิลต์ลับสกเจตตัวมาเวิลต์ลับการกางเงียจีปเทียนสไดตีในคณะปะสังครูจีนี่ชมบาทบานจับอารมณ์จำนวนมวยได้มนุษย์มเนียกรุบเนียแต่แต่บารมณ์นู่อ่ะเลยนี่ชมลือภาษาบ่อาดอมเนปีได้ทลายซาอบันเมนี่อาดอมบานปราบเบียธาปีนี่อาดอมหนึ่งเหมือนพัดเจ้าในนาบันเนตีหายปีนี้คืออาดอมตื่นโรคเกตวิ่งจีเจียงไอเกมาโรคอาดอมตาหนีมินในแบบนาดาดอมส่งไปมิตาไปเจาะไปไทม์เทียบบันเตกขยมบ้านยูพรมแต่ตัวยกดำในจีปะเทียนสไลตีขนมเรียเป็นบันดาหาซ้ำได้โลกกำสุขามันมีนสไลเพียปิงลิงแต่ขยมบ้านบันเจาะจมหนักใบขยมแต่ตัวยกตัวในทีนี้ลูกตราแต่ทีมวยมันมีนปะปวลรัชนาสัมพันธ์คณะปะสังครูเจี๊ยดได้มีนทรัพย์คือลูกประเทียนกรรมสุขานในตาเจียประเทียนคณะปะระได้
ទី2តួនាទីដែលខ្ញុំព្រមទទួលជាប្រធានស្ដីទីនេះតួនាទីនេះនឹងត្រូវបញ្ចប់ដោយខ្លួនឯងដោយស្វ័យប្រវត្តិពេលណាដែលលោកកឹមសុខាទទួលបានសេរីភាពពេញលេញទី3ខ្ញុំនឹងប្រើតួនាទីរបស់ខ្ញុំនេះដើម្បីបង្រួមឡើងវិញគណៈបកសង្គ្រោះជាតិដែលមានសមាជិកមានអ្នកគ្រប់គ្រងច្រើនទូទាំងពិភពលោកទោះជាមានគំនិតខ្វែងគ្នាខ្លះមានការចោតប្រកាន់គ្នាខ្លះតែខ្ញុំចង់បើកទំព័រថ្មីមួយក្នុងប្រវត្តិសាស្ត្រទាំងប្រវត្តិសាស្ត្រសម្រាប់គណៈបកសង្គ្រោះជាតិទាំងប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាផងបាទអរគុណអាដាមនៅក្នុងសេចក្តីប្រកាសរបស់អង្គសន្និសីទនឹងគឺថាមានច្បាស់ហើយ10ចំណុចហ្នឹងក្នុងចំណុចទាំង10ហ្នឹងចំណុចទី3គឺថាទួលនីតិប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនឹងអស់សុពលភាពនៅពេលដែលអាដាមកឹមសុខាទទួលបានសេរីភាពពេញលេញមកដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញមកដល់ពេលនេះខ្ញុំជឿថាអ្នកដែលតាមដានព្រឹត្តិការណ៍នៅទីក្រុងអាត្លង់តានេះបានជ្រាបចំណុចនេះច្បាស់ហើយក៏ប៉ុន្តែខ្ញុំចាប់អារម្មណ៍ចំណុចទីដែលអាដាមបានលើកឡើងថានឹងរត់ទៅរកគេវិញតើអាដាមមានផែនការមានសកម្មភាពយ៉ាងណាដើម្បីបង្រួមអ្នកទាំងឡាយណាដែលនៅសេសសល់ហើយដែលនៅសពិចសពិលនៅឡើយនឹងអាដាមលើកឧទាហរណ៍ជាក់ស្ដែងឧទាហរណ៍ថានៅទីក្រុង Houston ជាដើមចុះគឺមានក្រុមមួយចំនួននឹងមានការអាក់អន់សពុនចិត្តអីជាដើមនឹងតើអាដាមនឹងមានផែនការសកម្មភាពបែបណាដើម្បីទាញពួកគាត់មកវិញក្រោមដំបូលគណៈបកសង្គ្រោះជាតិដែលអាដាមមានប្រសាសន៍ថាក្រោមការដឹកនាំរបស់កម្មសុខាសំរងស៊ីមនុស្សតែមួយនោះអាដាមទីមួយយើងត្រូវតែធ្វើការវិភាគទាំងអស់គ្នាហើយខ្ញុំជឿថាយើងនឹងមានសេចក្តីសន្និដ្ឋានដូចគ្នាគឺយើងមិនអាចឲ្យស្ថានភាពនៅអញ្ចឹងទេពីព្រោះស្ថានភាពឥឡូវនេះធ្វើឲ្យគណៈបកគាំងมันមានក្បាលម៉ាស៊ីនมันមានសកម្មភាពអ្វីដែលយើងត្រូវតែរៀបចំឲ្យមានទេអញ្ចឹងបើយើងយល់ឃើញច្បាស់ថាយើងត្រូវតែធ្វើអីមួយយើងមកជួបជុំគ្នានៅអត្លន់តានេះយើងគិតគូរទាំងអស់គ្នាធ្វើម៉េចកុំឲ្យគណៈបកនៅគាំងពីព្រោះស្ថានភាពបែបនេះគឺធ្វើឲ្យអ្នកកាន់អំណាចនៅស្រុកខ្មែរពួកជនប្រជាការគេសប្បាយចិត្តពីព្រោះគេធ្វើឲ្យគណៈបកយើងគាំងគេចាប់ប្រធានគមសុខាដាក់ពន្ធនាគារគេរុញច្រានខ្ញុំសំរងស៊ីឲ្យនៅក្រៅប្រទេសมันមានសិទ្ធិទៅធ្វើនយោបាយនៅស្រុកខ្មែរគេហាមគាត់មិនឲ្យយើងធ្វើនយោបាយអញ្ចឹងបានយើងត្រូវតែទទួលស្គាល់ថាត្រូវតែធ្វើស្អីមួយធ្វើអីមួយដើម្បីនាំឲ្យគណៈបករស់ឡើងវិញសកម្មភាពឲ្យមានគណៈសកម្មភាពឡើងវិញប៉ុន្តែធ្វើអីមួយហ្នឹងធ្វើក្នុងក្របខ័ណ្ឌអីលក្ខខណ្ឌអីដែលយើងត្រូវបំពេញធ្វើអីមួយហ្នឹងមួយហ្នឹងគឺត្រូវតែធ្វើក្រមផ្លាកក្រមពាក្យស្លោកសំរងស៊ីគឹមសុខាមនុស្សតែមួយមើលធ្វើអីមួយធ្វើសំរងស៊ីដោយឡែកធ្វើអីមួយធ្វើគឹមសុខាដោយឡែកធ្វើអីមួយផាត់ទាំងសំរងស៊ីផាត់ទាំងគឹមសុខាឲ្យអ្នកណាអីណាថ្មីមកដឹកនាំมันអាចទៅរួចទេនៅក្នុងកលៈទេសៈនេះធ្វើអីតែមួយហ្នឹងគឺមានផ្លូវតែមួយគឺគឹមសុខាសំរងស៊ីមនុស្សតែមួយក្នុងនេះនឹងហើយបានវាអត់មានរឿងអីយើងខ្វែងគំនិតគ្នាយើងយល់ឃើញថាត្រូវតែធ្វើអីមួយឥឡូវយើងធ្វើអីមួយហើយហើយមួយហ្នឹងគឺគំសុខាសំរងស៊ីមនុស្សតែមួយគោលការណ៍ហ្នឹងខ្ញុំជឿថាយើងអាចនិយាយគ្នាបានទាំងអស់គ្នាពីព្រោះបើយើងមិនធ្វើអីគឺយើងដូចជាបំពេញអ្វីដែលហ៊ុនសែនចង់បានឲ្យយើងនៅគាំងហើយបើយើងធ្វើអីក្រៅពីគំសុខាសំរងស៊ីមនុស្សតែមួយអាហ្នឹងយើងជំរុញឲ្យគណៈបកបែកបាក់គ្នាអាហ្នឹងហ៊ុនសែនក៏សប្បាយចិត្តទៀតអញ្ចឹងហើយបានលើមូលដ្ឋានហ្នឹងខ្ញុំជឿថាយើងអាចទៅជួបមិនមែនតែខ្ញុំម្នាក់ឯងទេអ្នកនឹងទទួលខុសត្រូវនឹងគ្រួយផ្ដើមគំនិតនៅអត្លង់តាហ្នឹងគឺដើរទៅតាក់តងគេហើយយើងប្រកាសថាយើងបញ្ឈប់ការវាយប្រហារគ្នាបាតុកិច្ចគ្នាទិទានគ្នាយើងនិយាយអីនិយាយជាវិជ្ជមានហើយដើម្បីទៅនិយាយរឿងវិជ្ជមានជាមួយគេគឺយើងត្រូវតែទៅរកគេពួកខ្មែរយើងជឿណាប្រកាន់ណាតែយើងមិនទៅរកគេគឺគេគិតមករកយើងដែរអញ្ចឹងយើងសុខចិត្តចាប់ផ្ដើមបោះជំហានទៅរកគេជាមុនសិនបាទអាដាមការពិតខ្ញុំបានជួបអ្នកទាំងនោះខ្ញុំបានសម្ភាសអ្នកទាំងនោះហើយខ្ញុំបានសួរគេថាតើការដែលមិនពេញចិត្តនេះការដែលមិនគ្រប់គ្រងលោកសំរងស៊ីនេះការដែលចេះតែមានគំនិតអវិជ្ជមានទៅលើសំរងស៊ីលោកសំរងស៊ីនេះតើស្អីទៅគេច្រើនចូលចិត្តឆ្លើយមកថាមិនសូវផ្ដល់ឱកាសដើម្បីឲ្យបានជួបគេនឹងមួយទី2គឺថាមិនសូវស្ដាប់យោបល់ស្ដាប់ការ
ជួយផ្ដល់យោបល់អីនឹងជាដើមតើអាដាមបើសិនជាលឺបាទនឹងហើយនៅពេលដែលទៅជួបអាចនឹងយកយោបល់ពួកគាត់មកដើម្បីមកជួយពិចារណានេះទេអាដាមបាទឥឡូវនេះយើងបានជួបជុំគ្នាជាង400នាក់បាទមកខ្ញុំតែម្នាក់ឯងខ្ញុំមានតិចតិចឯងឥឡូវយើងខ្ញុំមានតិច800តិចអូខ្ញុំដើរស្ដាប់គេបានច្រើនបាទបាទបាទអាដាមចំណុចមួយក្នុងចំណោមសេចក្តីថ្លែងការណ៍ឬមួយក៏សេចក្តីសម្រេចចិត្តរបស់សន្និបាតនេះគឺចំណុចទី4ខ្ញុំបាទចាប់អារម្មណ៍ក្នុងចំណុចទី4នេះគេថាអាដាមសំរងស៊ីក្នុងឋានៈជាប្រធានស្ដីទីនៃគណៈបកសង្គ្រោះជាតិត្រូវរៀបចំផែនការសកម្មភាពគណៈបកសង្គ្រោះជាតិទាំងក្នុងប្រទេសទាំងក្រៅប្រទេសអាដាមតើស្អីទៅជាអត្ថប្រយោជន៍ដែលរៀបចំផែនការសកម្មភាពជាក់លាក់ចាប់ផ្ដើមពីក្នុងប្រទេសមុនទី1យើងត្រូវតែមានអ្នកទទួលខុសត្រូវអ្នកដែលចេញមុខអ្នកដែលមានការគ្រប់គ្រងទលំទលាយពីមហាជនអ្នកដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិដល់យើងមានក្បាលម៉ាស៊ីនយើងមានអ្នកទទួលខុសត្រូវយើងបែងចែកការងារធ្វើការងាររវាងអ្នកទទួលខុសត្រូវទាំងអស់ឲ្យធ្វើកិច្ចការអ្វីក្នុងវិស័យអ្វីចាប់ដើមពីពេលណាអ្នកណាទទួលខុសត្រូវអញ្ចឹងការងារទាំងអស់ហ្នឹងគឺមានមុនគេគឺនៅក្នុងប្រទេសកម្ពុជាយើងត្រូវតែតតតងអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិអ្នកណាអ្នកតតតងយើងមានបណ្ដាញយើងត្រូវរៀបចំបណ្ដាញយើងមិនអាចលាតត្រដាងប្រកាសជាសាធារណៈទេប៉ុន្តែបណ្ដាញយើងសមាជិកអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិរាប់លានអ្នកទូទាំងប្រទេសអ្នកដែលបានជាប់ឆ្នោតក្នុងការបោះឆ្នោតឃុំសង្កាត់នឹងរាប់ពាន់អ្នកខ្ញុំជឿថាអ្នកទាំងអស់ហ្នឹងគេសบายចិត្តគេឃើញថាគណៈបកសង្គ្រោះជាតិមានរៀបចំក្បាលម៉ាស៊ីនឡើងវិញហើយគេច្បាស់ជាចាំទទួលព័ត៌មានទទួលអូវាតទទួលការណែនាំពីក្បាលម៉ាស៊ីនដែលយើងនឹងរៀបចំនេះបាទចុះពីខាងក្រៅប្រទេសវិញនឹងដំណើរការការទូតនឹងដដែលក្រៅតែពីការរៀបចំរចនាសម្ព័ន្ធនៅក្រៅប្រទេសនេះដើម្បីឲ្យរួបរមគ្នាក្រោមទិសស្លោកដែលថាកម្មសុខាសំរងស៊ីជាមនុស្សតែមួយនោះបាទខ្ញុំជឿថាទាំងអស់គ្នាអត់មានអ្នកណាតិចណាមិនដឹងជាមានហេតុផលអីទេបើចង់ឲ្យសំរងស៊ីបែកពីគឹមសុខាគឹមសុខាបែកពីសំរងស៊ីទៅមិនរួចទេអញ្ចឹងខ្ញុំបានប្រកាសអបាញ់មិញអ្នកណាវាយប្រហារសំរងស៊ីគឺវាយប្រហារគឹមសុខាអ្នកណាវាយប្រហារគឹមសុខាគឺវាយប្រហារសំរងស៊ីបើគ្រប់គ្រងគឹមសុខាគឺគ្រប់គ្រងសំរងស៊ីបើគ្រប់គ្រងសំរងស៊ីគឺគ្រប់គ្រងគឹមសុខាក្នុងស្មារតីហ្នឹងយើងអាចនិយាយគ្នាបានមិនត្រឹមតែនិយាយយើងអាចធ្វើការជាមួយគ្នាយើងចែកការគ្នាធ្វើការងារច្រើនទាំងក្នុងប្រទេសទាំងក្រៅប្រទេសការងារច្រើនយើងត្រូវបែងចែកឲ្យអ្នកដែលទទួលខុសត្រូវដែលមានទឹកចិត្តផងដែលមានសមត្ថភាពផងដែលមានលទ្ធភាពផងឲ្យគេទទួលតួនាទីក្នុងវិស័យរបស់គេក្នុងតំបន់របស់គេក្នុងរយៈពេលណាដែលយើងត្រូវកំណត់បាទអាដាមក្រោយពេលដែលមានការបំផ្លាញគោលការណ៍សំខាន់គោលការណ៍គ្រឹះនៃលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាមានការបំផ្លាញគណៈបករំលាយគណៈបកសង្គ្រោះជាតិមានការចាប់អ្នកកសែតមានការបិទមិនអោយផ្សាយបន្តវិទ្យុអាស៊ីសេរីឬមួយក៏ VOA អីជាដើមហើយបន្ទាប់មកទៀតមានការចាប់ខ្លួនលោកកឹមសុខាអីជាដើមលោកសំរងស៊ីខំព្យាយាមណាស់បើតាមខ្ញុំដឹងដើម្បីធ្វើយ៉ាងណាឲ្យមានសកម្មភាពឡើងតាមរយៈការបង្កើតសមាគមបន្ទាប់មកទៀតបង្កើតចលនាសង្គ្រោះជាតិអីជាដើមហើយទីបំផុតទៅក៏អាដាមបានត្រូវគេជ្រើសរើសស្នើឲ្យមកដឹកនាំគណៈបកសង្គ្រោះជាតិឡើងវិញតើលើកនេះអាដាមគិតថានឹងអាចមានលទ្ធផលមានសេចក្តីសង្ឃឹមប៉ុណ្ណាដែរដើម្បីធ្វើឲ្យការដឹកនាំឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅប្រទេសកម្ពុជានេះអាដាមខ្ញុំមានជំនឿថាអ្វីដែលយើងធ្វើនេះនឹងបានសម្រេចក្នុងពេលឆាប់ឆាប់ខាងមុខដោយសារអ្វីដោយសារស្ថានភាពអំណោយផលអំណោយផលជាងមុនឆ្ងាយណាទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសនៅក្នុងប្រទេសទឹកចិត្តប្រជាពលរដ្ឋគឺផុសផុលមានការឈឺចាប់កាន់តែខ្លាំងគឺគេទាមទារឲ្យមានការផ្លាស់ប្ដូរហើយបើទាមទារឲ្យមានការផ្លាស់ប្ដូរគឺគ្រប់គ្រងគណៈបកសង្គ្រោះជាតិអញ្ចឹងកម្លាំងពីក្នុងប្រទេសគឺខ្លាំងលើសលប់ដែលមិនដែលមានពីមុនមកគឺពេលនេះទើបតែពេលនេះដែលមានកម្រិតនៃការទាមទារឲ្យមានការផ្លាស់ប្ដូរនិងគ្រប់គ្រងគណៈបកសង្គ្រោះជាតិជួយជាគេរំលាយគណៈបកសង្គ្រោះជាតិរំលាយទៅលើកណ្ដាស់ហើយក្នុងចិត្តប្រជាពលរដ្ឋក្នុងបេះដូងប្រជាពលរដ្ឋគឺគណៈបកសង្គ្រោះជាតិរស់រវើកនឹងជាស្ថានភាពអំណោយផលហើយលើឆាកអន្តរជាតិក៏អំណោយផលដែរដោយសារតែលោកហ៊ុនសែនធ្វើអាក្រក់ហួសហេតុគាត់បានឆ្លងបន្ទាត់ក្រហមដែលគេមិនអាចទទួលយកបាន
ពីមុនយើងទៅជួបអន្តរជាតិយើងត្រូវបញ្យលគេថាលោកហ៊ុនសែនធ្វើអាក្រក់យើងជឿចាប់យ៉ាងម៉េចតែឥឡូវយើងទៅជួបគេប្រាប់ថាគេដឹងអស់ហើយស្ថានភាពនៅស្រុកខ្មែរគេឃើញលោកហ៊ុនសែនធ្វើអាក្រក់យ៉ាងម៉េចគេសួរយើងវិញថាចង់ឲ្យគេជួយយើងយ៉ាងម៉េចអញ្ចឹងបានវាស្រួលធ្វើការវាអំណោយផលស្រួលធ្វើការដោយសារស្ថានភាពដូចថាវាទុំទាំងនៅក្នុងប្រទេសទុំប្រជារាស្ត្រចាំតែងើបផុសផុលហើយតវ៉ាតាមរូបភាពណាមួយរូបភាពនោះយើងត្រូវរៀបចំដែរឲ្យមានប្រសិទ្ធភាពឲ្យសមស្របទៅនឹងកាលៈទេសៈហើយនៅក្រៅប្រទេសគឺអន្តរជាតិគេចង់ជួយយើងប៉ុន្តែយើងត្រូវរួបរวมគ្នាបើគេចង់ជួយយើងតែយើងបែកបាក់គ្នាមិនដឹងជួយតាមរយៈនរណាមិនដឹងយើងចង់បានអីម្នាក់ថាសម្នាក់ថាខ្មៅនឹងគេពិបាកជួយយើងតែឥឡូវនេះដល់យើងរៀបចំឯកភាពគណៈបកឡើងវិញយើងចែកការគ្នាធ្វើមានតំណែងតែមួយចំពោះអ្នកដែលយើងត្រូវតាក់ទងគេដូចជាភាសានៅតែមួយគេស្រួលជួយយើងបាទអញ្ចឹងវាស្រួលធ្វើការទាំងក្នុងប្រទេសទាំងក្រៅប្រទេសបាទអ្វីត្បិតតែស្ថានភាពតាមពិតខ្ញុំធ្លាប់ឮអាដាមមានប្រសាសន៍អំពីថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងឆ្លងកាត់បន្ទាត់ក្រហមហើយអន្តរជាតិនឹងមិនបាច់ពឹងគេទេលើកនេះគេមើលឃើញផ្ទាល់ភ្នែកក៏ដោយចុះប៉ុន្តែមកដល់ពេលនេះអ្វីត្បិតតែឃើញមានការសម្របសម្រួលខ្លះយោគយល់ខ្លះៗពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមានការលើកលែងការចោទប្រកាន់ខាងក្រមសហជីពឬមួយក៏មានលោករដ្ឋមន្ត្រីក្រសួងព័ត៌មានបង្ហើបថាចង់ឲ្យអាស៊ីសេរីឬមួយក៏ VOA នឹងមានវត្តមាននៅប្រទេសកម្ពុជាអីវិញឃើញមានបដាអីចឹងក៏ដោយចុះក៏ប៉ុន្តែតកតងទៅនឹងការដោះលែងលោកកឹមសុខាដូចឯអាដាមមានប្រសាសន៍ថាបើសិនជាមិនដោះលែងនឹងមានការដោះលែងពីថ្ងៃទី29ខែធ្នូរហូតដល់ថ្ងៃទី3ខែមីនាអីជាដើមប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាមិនមានការដោះលែងអីជាដាច់ខាតខ្ញុំបាទក៏បានដឹងដំណឹងទៀតថាបើសិនជាមិនមានការដោះលែងទេលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិរាប់តាំងពីតំណាងរាស្ត្រជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិសកម្មជនអីទាំងឡាយណានឹងវិលត្រឡប់ទៅប្រទេសកម្ពុជាវិញក្រោយថ្ងៃ3ខែមីនានេះខ្ញុំដឹងតំណឹងមកតាមពលករអីនៅឯប្រទេសថៃថាគេនឹងធ្វើដំណើរជាមួយនឹងលោកសំរងស៊ីដើម្បីវិលទៅប្រទេសកម្ពុជាវិញតើលោកសំរងស៊ីនឹងផ្ដាច់ចាចិត្តលើកនេះមែនទេបើសិនជាលោកកឹមសុខាមិនត្រូវអាជ្ញាធររបស់លោកហ៊ុនសែនតឡាការដោះលែងមុនថ្ងៃ3ខែមីនានេះទេយើងនឹងបំផុសបំផុលសកម្មភាពការបំផុសបំផុលនេះទាមទារឲ្យមានវត្តមានថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមានទាំងរូបខ្ញុំផងដែរនៅលើប្រទឹកដីប្រទេសកម្ពុជាខ្ញុំអត់ញញើទេយើងរឹះពេលណាសំស្របកលៈទេសៈអំណោយផលយើងនឹងទៅធ្វើបិចបំផុសទឹកចិត្តប្រជាប្រដ្ឋឲ្យងើបឈរបើទុកតែគេតាមចាប់នៅអីច្រកទ្វារព្រំដែនក៏ដោយយើងមានច្រកច្រើនយើងរើសពេលវេលាយើងដូចយើងក្នុងការដឹកនាំកងទ័ពដោយមានការប្រយុទ្ធគ្នាយើងមិនទៅប្រាប់គេមុនថាយើងទៅតាមផ្លូវនេះម៉ោងប្រមាណយើងទៅដល់កន្លែងនេះយើងមិនអាចប្រាប់គេអញ្ចឹងមុនទេប៉ុន្តែការបញ្ញាចិត្តថាយើងនឹងទៅដល់ទឹកដីប្រទេសកម្ពុជាយើងនឹងទៅមែននឹងទៅមែនបាទឆាប់ឆាប់ខាងមុខនេះឲ្យកលៈទេសៈវាសមស្របដូចខ្ញុំនិយាយមិញយើងកុំប្រកាសមុនបើយើងប្រកាសមុនវាខូចការយើងអស់ប៉ុន្តែពេលវេលាយើងអ្នកជ្រើសរើសកុំឲ្យគេអ្នកជ្រើសរើសឲ្យយើងឬមួយកុំឲ្យគេដឹងថាយើងទៅពេលណាហ្នឹងគេជាចាំស្ទាក់យើងហើយបាទទៅនឹងទៅត្រង់ទ្រីធំឬមួយអាដាមទៅតែម្នាក់ឯងខ្ញុំគិតមួយចសក្ដីសិនពីព្រោះឥឡូវនេះមានសក្ដីថ្មីថ្មីច្រើនគេបានរៀបចំឲ្យមានក្បាលម៉ាស៊ីននេះគឺខ្ញុំនឹងចូលរួមដឹកនាំប៉ុន្តែមិនមែនមានតែខ្ញុំម្នាក់ឯងទេសក្ដីសម្រាប់ក៏មិនមែនខ្ញុំម្នាក់ឯងដែរយើងត្រូវសួរយោបល់គ្នាទៅវិញទៅមកបាទក្នុងចំណោមផែនការសកម្មភាពរបស់អាដាមនេះហាក់ដូចជាមិនឃើញមានចែងថានឹងមានបើកច្រកចរចាជាមួយនឹងលោកហ៊ុនសែនឬមួយក៏គណៈបកកណ្ដាលអំណាចនឹងទេតើអាចនឹងមានទេបើសិនជាមានភ្លើងខៀវថានឹងអាចចរចារវាងខ្មែរនិងខ្មែរគោលការណ៍យើងត្រៀមក៏ចរចាជានិច្ចប៉ុន្តែគ្រាន់តែយើងយល់ឃើញថាលោកហ៊ុនសែនត្រូវតែចរចាជាមួយអន្តរជាតិសិនពីព្រោះបើយើងទៅចរចាជាមួយហ៊ុនសែនយើងអត់មានកម្លាំងអ្វីដើម្បីដាក់សម្ពាធលើហ៊ុនសែនតែហ៊ុនសែនតែខ្លាចឥឡូវនេះខ្លាចសម្ពាធអន្តរជាតិជាពិសេសសម្ពាធសេដ្ឋកិច្ចសម្ពាធពាណិជ្ជកម្មហើយអន្តរជាតិគេថាគេទឹកវត្តគេប្រៃឲ្យគេចាប់ផ្ដើមនិយាយឲ្យច្បាស់មិញលោកជុនច័ន្ទបុត្រលើកឡើងថាឥឡូវលោកហ៊ុនសែនចង់បន្ធូរបន្ថយអីណារឿងសហជីពខ្លះរឿងអ្នកកសែតអីខ្លះប៉ុន្តែអន្តរជាតិគេអត់យល់អញ្ចឹងទេ
អ្វីដែលគេទៀមទាចង់បានមុនគេគឺការដោះលែងលោកប្រធានកឹមសុខាព្រោះលោកប្រធានកឹមសុខានឹងជានិមិត្តរូបនៃការសម្លាប់លទ្ធិប្រជាធិបតេយ្យរំលាយគណៈបក្សសង្គ្រោះជាតិចាប់លោកកឹមសុខាដាក់គុកអញ្ចឹងបើថាចង់ឲ្យបទុបថយប្រជាវិញប្រជាវិញគឺថាដោះលែងលោកកឹមសុខាឲ្យគណៈបក្សសង្គ្រោះជាតិដំណើរការឡើងវិញអានឹងបានជាសញ្ញានៃការបន្ធូរបន្ថយពិតប្រាកដបាទអាដាមមានទំនាក់ទំនងការទូតច្រើនណាស់ជាពួយប្រទេសមហាអំណាចកន្លងមកខ្ញុំធ្លាប់សម្ភាសអាដាមញឹកញយណាស់អាដាមថាការដែលនៅក្រៅប្រទេសហ្នឹងក៏ចំណេញដែរក្នុងន័យថាក្នុងសកម្មភាពការទូតតើព្រឹត្តិការណ៍ដែលកើតឡើងនៅថ្ងៃនេះសមភាគីរបស់អាដាមដែលជាភាគីអន្តរជាតិហ្នឹងមានការគ្រប់គ្រងមានការអយ្យបល់បែបណាដែរតាំងពីមុនមកគេឆ្ងល់គេថាគណៈបក្សសង្គ្រោះជាតិមិនក៏មិនធ្វើអីមួយមិនក៏រើបំរះមិនក៏គេចាប់ប្រធានដាក់គុកយើងមិនក៏មិនចាត់វិធានការគ្មានគណៈបក្សណាអាចដំណើរការដោយមានប្រធានជាប់គុកទេដោយកងទ័ពអញ្ចឹងដែរបើគេចាប់មេបានតើកងទ័ពរដ្ឋតតាយើងត្រូវរើសមេថ្មីបណ្ដោះអាសន្នឆ្លើយតបទៅនឹងស្ថានភាពអាសន្នភាពអាសន្នចាំបាច់អញ្ចឹងហើយបើខ្ញុំជឿថាគេយល់ហើយគេគ្រប់គ្រងថាយើងចេះពង្រឹងគណៈបកយើងឡើងវិញយើងមិនបដិបដោយឲ្យលោកហ៊ុនសែនចាប់គឹមសុខាដាក់គុកហើយគណៈបកយើងជាប់កាំងអាជាប់កាំងនោះគឺខាតប្រយោជន៍អ្នកប្រជាធិបតេយ្យហើយអ្នកនៃគេគ្រប់គ្រងតែទីប្រជាធិបតេយ្យនៅប្រទេសកម្ពុជាគឺច្បាស់ជាគេសบายចិត្តថាគណៈបកសង្គ្រោះជាតិមានក្បាលម៉ាស៊ីនហើយគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញក្នុងការរងចាំយើងនៅតែរងចាំការដោះលែងលោកគឹមសុខាអញ្ចឹងហើយចង់បញ្ជាក់ចុងក្រោយនេះគឺអ្វីដែលយើងធ្វើថ្ងៃនេះគឺនឹងជំរុញឲ្យលោកហ៊ុនសែនដោះលែងលោកកឹមសុខាកាន់តែឆាប់មិនក៏ខ្ញុំនិយាយអញ្ចឹងពីព្រោះលោកហ៊ុនសែនក្នុងការចាប់ចងលោកកឹមសុខាបំណងគាត់ហើយបំណងគាត់គាត់បានសម្រេចខ្លះហើយធ្វើឲ្យគណៈបកគាំងអញ្ចឹងគាត់ត្រូវតែចាប់លោកកឹមសុខាឃុំឃាំងកាន់តែយូរដើម្បីឲ្យគណៈបកសង្គ្រោះជាតិនៅតែជាប់គាំងប៉ុន្តែឥឡូវនេះគណៈបកសង្គ្រោះជាតិឈប់ជាប់គាំងហើយគណៈបកសង្គ្រោះជាតិដំណើរការទៅមុខហើយអញ្ចឹងទុកលោកឃុំសុខាឲ្យនៅឃុំឃាំងនៅក្នុងផ្ទះវាអត់ចំណេញអីទេឃុំលោកឃុំសុខាវាអត់មានចំណេញអីទេព្រោះគណៈបក្សសង្គមជាតិដំណើរការទៅមុខហើយបាទអាដាមខ្ញុំបានសួរចំណុចទី4ដែលមាននៅក្នុងសេចក្តីប្រកាសនឹងតាក់ទងអំពីនឹងទទួលខុសត្រូវអាដាមទទួលតួនាទីក្នុងការរៀបចំផែនការសកម្មភាពទាំងក្នុងប្រទេសនិងក្រៅប្រទេសឥឡូវនឹងតាក់ទងដល់ខាងក្រៅប្រទេសវិញតើអាដាមអតិភិបខ្ញុំចង់បានចំណុច3ទៅចុះអតិភិប3សំខាន់តាក់ទងនឹងអន្តរជាតិនឹងមានអីជាសំខាន់ពេលនេះឲ្យទនកម្មនឹងចូលជាធរមានពីព្រោះបើនិយាយតែពាក្យសម្ដីមានប្រយោជន៍ទេហ៊ុនសែនគាត់អត់ខ្លាចទេគាត់លើកបញ្ហាអីណាដែលវាមិនពាក់ព័ន្ធនឹងរឿងយើងដើម្បីបង្វែរដានដូចរឿងនេះគាត់លើកមកបង្វែរដានយើងចង់ឲ្យចូលសាច់រឿងដោះលែងលោកកឹមសុខាអញ្ចឹងឲ្យសម្ពាធអន្តរជាតិហ្នឹងគឺបុកមកចំចំណិចដោះលែងលោកកឹមសុខាកុំឲ្យហ៊ុនសែនគាត់បង្វែរដានហើយឈានទៅផ្ដល់សិទ្ធិសេរីភាពទៅអ្នកនយោបាយវាមិនដែរដើម្បីឲ្យអ្នកកសែតដើម្បីឲ្យសហជីពមានសិទ្ធិសេរីភាពដល់តែមានសេរីភាពចំពោះអ្នកនយោបាយពពុះអ្នកនយោបាយអ្នកតស៊ូដើម្បីសិទ្ធិសេរីភាពប្រជាពលរដ្ឋទាំងមូលអញ្ចឹងដោះស្រាយបញ្ហាដែលគាត់បានបង្កើតចំពោះគណៈបក្សសង្គ្រោះជាតិទៅអ្វីនឹងធូរស្រាលជាបន្តបន្ទាប់បាទអរគុណអាដាមតើអាដាមមានពាក្យអីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសក្នុងនាមជាអាដាមខ្ញុំដឹងហើយនៅក្នុងសេចក្តីសម្រាប់នឹងក្នុងចំណុចទី10នឹងថាផ្ដាល់នទីជូនលោកជំទាវមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិនឹងឲ្យលោកជំទាវមួយសប្តាហ៍ដើម្បីយកការសម្រេចចិត្តរបស់សន្និសីទនេះទៅសុំយោបល់គណៈកម្មការអចិន្ត្រៃយ៍ប៉ុន្តែយ៉ាងណាក៏ដោយចុះអាដាមតើអាដាមមានពាក្យអីយ៉ាងហោចណាស់នឹងចូលជាធរមាន7ថ្ងៃទៀតក៏ដោយចុះប៉ុន្តែមានពាក្យអីផ្ដាំផ្ញើដល់ប្រជាពលរដ្ឋអ្នកគ្រប់គ្រងឬក៏អ្នកមិនគ្រប់គ្រងក៏ដោយចុះខ្ញុំសូមនិយាយទៅផ្ទាល់បងប្អូនជនរួមជាតិនៅប្រទេសកម្ពុជាដែលកំពុងតែស្ដាប់ខ្ញុំនៅពេលនេះមាញ់មិញនេះប្រហែលម៉ោងមុននេះអ្នកគាំទ្រគណៈបកសង្គ្រោះជាតិជាង400នាក់គឺតំណាងឲ្យសាខាគណៈបកសង្គ្រោះជាតិទូទាំងពិភពលោកគឺបានសម្រេចជ្រើសរើសខ្ញុំឲ្យធ្វើជាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិឲ្យមានក្បាលម៉ាស៊ីនអ្វីក៏ដោយត
្រូវតែមានក្បាលម៉ាស៊ីនបើអត់មានក្បាលម៉ាស៊ីនទេមិនដឹងអ្នកណាស្ដាប់អ្នកណាមិនដឹងអ្នកណាទទួលបញ្ជាពីអ្នកណាអត់មានធ្វើអីកើតទេអញ្ចឹងថ្ងៃនេះជាថ្ងៃមួយដែលគណៈបកយើងចាប់ផ្ដើមដំណើរការឡើងវិញហើយមានក្បាលម៉ាស៊ីនច្បាស់លាស់មានក្បាលម៉ាស៊ីនរឹងមាំយើងនឹងចាប់ផ្ដើមធ្វើសេចក្តីសម្រេចសេចក្តីសម្រេចសមស្របឲ្យទាន់ពេលវេលាសេចក្តីសម្រេចតាក់ទងនឹងទៅនឹងការកំណត់យុទ្ធសាស្ត្រគណៈបកសង្គ្រោះជាតិសេចក្តីសម្រេចតាក់ទងទៅនឹងការកំណត់យុទ្ធវិធីនិងផែនការសកម្មភាពរបស់គណៈបកសង្គ្រោះជាតិទាំងនៅក្នុងប្រទេសទាំងនៅក្រៅប្រទេសអញ្ចឹងហើយបានឃើញថាគណៈបកយើងចាប់ផ្ដើមដំណើរការទៅមុខគឺរស់ឡើងវិញហើយសូមឲ្យបងប្អូននៅប្រទេសកម្ពុជារងចាំទទួលព័ត៌មានរបស់ពីយើងជាបន្តបន្តទៀតមានព័ត៌មានមានការលើកទឹកចិត្តមានការណែនាំប៉ុន្តែសូមបងប្អូនផ្ដល់ព័ត៌មានពីក្នុងស្រុកសូមឲ្យបងប្អូនផ្ដល់ជាយោបល់យើងនឹងមានបណ្ដាញរបស់យើងពីក្រៅប្រទេសតាក់ទងជាមួយបងប្អូននៅក្នុងប្រទេសឲ្យព័ត៌មាននឹងទៅវិញទៅមកពីបងប្អូនមកយើងយើងទៅបងប្អូនវិញអញ្ចឹងសូមបងប្អូនមានជំនឿចាស់គឺឥឡូវនេះគណៈបកយើងរស់ឡើងវិញហើយបាទអរគុណអាដាមដែលបានផ្ដល់កិច្ចសម្ភាសដល់វិទ្យុនិងទូរទស្សន៍អាស៊ីសេរីហើយសូមអាដាមមានសុខភាពល្អហើយសម្រេចនៅគោលបំណងសម្រេចនៅអ្វីដែលមានការទុកចិត្តពីអង្គសន្និបាតពីអ្នកគ្រប់គ្រងរបស់គណៈបកសង្គ្រោះជាតិបាទខ្ញុំបាទសូមជម្រាបលាទៅត្រឹមនេះបាទបាទលោកនាងជាទីមេត្រីនៅក្នុងព័ត៌មានដាច់ដឡែកមួយទៀតមន្ត្រីសង្គមស៊ីវិលការពារសិទ្ធិមនុស្សអាត6ដែលជាប់បណ្ដឹងនៅតុលាការឲ្យដឹងថាកត្រឹមថ្ងៃទី3ខែធ្នូក្រសួងយុត្តិធម៌មិនទាន់បានបង្ហាញចំណាត់ការដោះស្រាយបញ្ចប់សំណុំរឿងប្តឹងផ្ដាល់សកម្មជនសិទ្ធិមនុស្សនៅឡើយទេអ្នកនាំពាក្យសមាគមការពារសិទ្ធិមនុស្សអាត6ឲ្យដឹងថាសំណុំរឿងរបស់មន្ត្រីអាត6ទាំង4រូបបានដាក់ពាក្យប្តឹងទៅសាលាឧទ្ធរតាំងពីខែតុលាមកក៏ប៉ុន្តែមិនទាន់មានចំណាត់ការនីតិវិធីណាមួយនៅឡើយទេបាទកាលបើសិនជារដ្ឋាភិបាលមានឆន្ទៈក្នុងការដោះស្រាយពិតប្រាកដមែនរដ្ឋាភិបាលអាចនឹងពិនិត្យមើលនៅក្នុងសំណុំរឿងរបស់ខាងសមាគមអាត6ដែលយើងបានដាក់រួចហើយទៅខាងសាលាតោដើម្បីធ្វើការសុំទម្លាក់បទចោតនឹងអាចធ្វើការបញ្ចប់ឬក៏ទម្លាក់បទចោតតាមរយៈនីតិវិធីតុលាការទៅព្រោះយើងសមាគមអាត6យើងអត់ចង់ឃើញថាស្ថាប័ននីតិប្រតិបត្តិហ្នឹងគឺអាចប្រើអធិបុលទៅលើស្ថាប័នតុលាការដែលយើងដឹងថាជាស្ថាប័នឯករាជ្យបាទកាលពីឆ្នាំ2016អ្នកការពារសិទ្ធិមនុស្សសមាគមអាត6ចំនួន4រូបគឺលោកនីចរិយាលោកយីសុកសានលោកណៃវងដានិងអ្នកស្រីលឹមមនីព្រមទាំងអគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនិងជាអតីតមន្ត្រីជាន់ខ្ពស់នៃសមាគមអាត6គឺលោកនីចរិយាផងបានទទួលរងនៅការចាត់ប្រកាន់ពីបទសុកប៉ាន់សាក់សីនិងសំគំនិតសុកប៉ាន់សាក់សីក្នុងសំណុំរឿងអាស្រូវស្នេហារវាងលោកកឹមសុខាជាមួយនឹងនាងខុមច័ន្ទតារាទីហៅស្រីមុំកាលពីថ្ងៃទី28វិច្ឆិកាលោកខុនសានបានបញ្ជាទៅក្រសួងការងារនិងក្រសួងយុត្តិធម៌សហការជាមួយតុលាការដោះស្រាយបិទបញ្ចប់សំណុំរឿងមេដឹកនាំសហជីពនិងមន្ត្រីអង្គការសង្គមស៊ីវិលដែលមានជាប់បណ្ដឹងនៅក្នុងតុលាការឲ្យបានលឿនបាទលោកនាងជាទីមេត្រីពីខេត្តព្រៃវែងអំណោះវិញពលរដ្ឋឲ្យដឹងថាអ្នកនេសាទជាជនជាតិវៀតណាមនិងខ្មែរមួយចំនួននៅតែប្រើឧបករណ៍នេសាទខុសច្បាប់ដោយប្រើសាយឺនឬស្បៃមុងកាឡាល្អិតរាប់រយម៉ែត្រនិងប្រើទូកម៉ាស៊ីនអូសឆក់ចាប់យកត្រីនៅតំបន់បឹងខ្សាច់សនិងតំបន់បឹងស្នែស្ថិតនៅក្នុងស្រុកបាភ្នំនិងស្រុកពីមរោបាត់ពលរដ្ឋលើកឡើងថាបាត់ល្មើសនេសាទទាំងនោះប្រសិនបើខ្វះការទប់ស្កាត់នឹងធ្វើឲ្យបាត់បង់ធនធានត្រីធម្មជាតិហើយប្រជាពលរដ្ឋជាង20ភូមិដែលរស់នៅព័ទ្ធជុំវិញតំបន់បឹងខ្សាច់សនិងតំបន់បឹងស្នែមិនអាចនេសាទជាលក្ខណៈគ្រួសារបានតទៅទៀតទេដូច្នេះពួកគេនឹងជួបបញ្ហាប្រឈមក្នុងជីវភាពបលូននាងកញ្ញាជាទីមេត្រីលោកនាងទើបបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទមានរិទ្ធព្រមទាំងក្រុមការងារទាំងអស់របស់ទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងនិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី។